សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងមួយនឹងចែកជូនបងប្អូនទាំងអស់គ្នាស្ដាប់រឿងក្រមុំឡាំងកនេះគឺជាសាច់រឿងស៊ីអារម្មណ៍របស់ក្មេងស្រីម្នាក់ដែលគាត់កំពុងតែពឹងក្រមុំឡាំងកជាខ្លាំងគាត់នៅអាយុ18ឆ្នាំគាត់កំពុងតែចន់អារម្មណ៍ផ្លែពេកជាខ្លាំងជាមួយនឹងបុរសប៉ុន្តែគាត់ខ្មាស់ហ៊ានគាត់មិនហ៊ាននិយាយជាមួយអ្នកណាគាត់តែងតែបំរើអារម្មណ៍ផ្លែពេកខ្លួនឯងចនិតនៅពេលដែលគាត់នៅម្នាក់ឯងបន្ទាប់ពីក្រមុំឡាំងករបស់យើងបានបំរើខ្លួនឯងរួចគាត់ក៏ចង់ម្ដងទៀតបន្ទាប់មកមានបុរសម្នាក់ដើរចូលក្នុងបន្ទប់គាត់គឺជាបងប្អូនជីដូនមួយស្រាប់តែក្រមុំឡាំងករបស់យើងគាត់ក៏កាន់និយាយទៅបងប្អូនជីដូនមួយគាត់ថាតើបងមានអារម្មណ៍ជាមួយខៀងទេខ្ញុំពិតជាចង់វាយឡើងជាមួយបងខ្លាំងណាស់ស្របពេលនោះបងប្អូនជីដូនមួយប្រុសរបស់គាត់ធម្មតាមនុស្សប្រុសឲ្យតែមនុស្សស្រីបបួលគាត់តែងតែមានអារម្មណ៍ដូចគ្នាពេលនោះគ្រូមុំឡាំងករបស់យើងក៏ចាប់ផ្ដើមវាយឡើងជាមួយបងប្អូនជីដូនមួយបានសម្រាញ់នាងពិតជាស្រួលយ៉ាងខ្លាំងហើយនាងប្រាប់បងប្អូនជីដូនមួយរបស់នាងថាមិនឲ្យប្រាប់អ្នកណាផ្សេងទេថ្ងៃបន្ទាន់នាងក៏បានភ្លក់រសជាតិថ្មីជាមួយមិត្តភក្តិរបស់នាងម្ដងនាងបានអុកក្លាឲ្យមិត្តរបស់នាងឲ្យជួយយកទឹកក្នុងបន្ទប់នាងបន្តិចពេលនោះក្រមុំឡាំងករបស់យើងក៏អូសកាឡាជាមួយមិត្តភក្តិហើយក៏សួរមិត្តភក្តិគាត់ថាឯងចង់វាយឡើងជាមួយខ្ញុំទេមិត្តភក្តិរបស់គាត់ក៏និយាយទៅកនគាត់វិញថាខ្ញុំមិនចង់ទេព្រោះអីយើងជាមិត្តភក្តិគ្នានឹងប៉ុន្តែក្រមុំឡាំងករបស់យើងក៏ប្រាប់ទៅមិត្តភក្តិរបស់គាត់វិញថាមិនអីទេនេះគ្រាន់តែជាការវាយឡើងកំដរអារម្មណ៍ប៉ុណ្ណោះពេលនោះមិត្តភក្តិរបស់គាត់ក៏ចាប់ផ្ដើមចេញប្រតិបត្តិការវាយឡើងស៊ីអារម្មណ៍រហូតបាន3ដងក្នុង1ម៉ោងក្រមុំឡាំងករបស់យើងពិតស្រួលយ៉ាងខ្លាំងហើយនាងក៏បានប្រាប់មិត្តភក្តិរបស់នាងថាថ្ងៃណាទំនេរខ្ញុំនឹងទេទៅម្នាក់ដើម្បីមកវាយឡើងជាមួយគ្នាទៀតដើម្បីកំដរអារម្មណ៍និងរបបពិសោធន៍ពេលនោះមិត្តរបស់នាងក៏បានត្រឡប់ទៅផ្ទះរាប់គេវិញនារីឡាំងករបស់យើងក៏ចាប់ផ្ដើមមានអារម្មណ៍ឃ្លោភេទជាខ្លាំងម្ដងទៀតនាងក៏បានសម្រេចខ្លួនឯងព្រោះឯងគ្មានអ្នកណានៅផ្ទះមនុស្សស្រីពេញក្រមុំ18ឆ្នាំកំពុងតែចង់អារម្មណ៍ផ្លូវភេទគ្មានអ្នកណាយល់ពីអារម្មណ៍ខ្លួនឯងនោះទេមានតែសម្រេចខ្លួនឯងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនាងខ្ញុំជូនពរបងប្អូនទាំងអស់គ្នាសុខសប្បាយកុំភ្លេចចុច Subscribe ដើម្បីទទួលវីដេអូថ្មីៗបន្តទៀតសូមអរគុណ